គឺកាសែតទី19លេខទី5បាទអង្គតរនិកាយទានប្រកបដោយអង្គ6គឺជានៃលើចេតនាកុសលរបស់យើងចំពោះទីយុប្រកបដោយអង្គ3ចឹងទៅហើយជាវោបដិគិហកអង្គ3ក៏ប៉ុន្តែបដិគិហកឥឡូវទីនឹងមានអ្នកណាអ្នកទទួលបាទអញ្ចឹងយើងសម្ដៅបូជាដល់ព្រះសម្មាសម្ពុទ្ធបាទដូច្នេះអង្គរបស់ទេយ្យនឹងឯងគឺជាកុសលចេតនាមុននឹងយើងនឹងធ្វើនឹងក៏ជាកុសលចេតនាយើងកំពុងនឹងធ្វើដូចជាកំពុងនឹងបាទទាំងព្រឹកមិញឯងឯងបាទកំពុងនឹងធ្វើហើយឥឡូវនឹងក៏អញ្ចឹងបាទពេលវេលាដែលយើងកំពុងធ្វើនឹងជាកុសលចេតនានឹងជាអង្គទី2ហើយនឹងធ្វើរួចហើយយើងនឹកពេលនឹកគិតថាទានយើងបានធ្វើរួចស្រេចហើយសេចក្តីត្រេកអរសោមនស្សនៅក្នុងកុសលក៏កើតឡើងបាទនឹងចំពោះទាយកទីណាដែលយើងធ្វើទានមានសេចក្តីបង្អោនចិត្តនៅក្នុងកុសលនឹងទាំង3កាលយ៉ាងនឹងលោកថាមានបុណ្យប្រមាណមិនបានទេបាទបានអានិសង្ឃច្រើនណាស់បាទហើយឥឡូវយើងប្ររពបង្អោនចំពោះអ្នកណាថាយើងចំពោះព្រះបរមសាសនាដូចជាម្សិលមិញអញ្ចឹងយើងបានធ្វើពិធីប្ររពដើម្បីរំលឹកនៅថ្ងៃអ្នកខត្តឫកបាទដែលព្រះអង្គទ្រង់ចុះចាប់បដិសន្ធិហើយនឹងព្រះអង្គចេញទៅសាងភ្នោះក៏នៅថ្ងៃម្សិលមិញនឹងដែរពេលវេលាថ្ងៃម្សិលមិញនឹងដែរហើយព្រះអង្គទ្រង់សម្ដែងនៅធម្មចក្រក៏នៅថ្ងៃពេញបរមីខែអាសាឍដែរណាយើងប្រពរំលឹកគុណជានិច្ចបាទរាល់ឆ្នាំនៅពេលវេលានោះបាទនឹងគឺជាមហាកុសលដ៏ធំធេងណាស់បាទនេះវាជួនមកដល់ថ្ងៃនេះជាថ្ងៃដែលព្រះអង្គចូលព្រះវស្សាបាទគឺជាថ្ងៃដំបូងដែលព្រះអង្គទ្រង់ចូលព្រះវស្សានឹងទៀតបាទអញ្ចឹងយើងការដែលយើងប្រពរនឹងធ្វើវិធីបុណ្យយ៉ាងណាយ៉ាងណាបងអោនសេចក្តីជ្រះថ្លាក្នុងបុណ្យកុសលនោះបាទឲ្យក្រៃលែងឡើងឲ្យក្រៃលែងឡើងទៅទៀតណាដូច្នេះនៅពេលនេះវាគន់ថាពេលវេលាដែលវាត្រូវភ្លៀងមកអញ្ចឹងទៅយើងមិនប្រតិសិនមិនបានទេណាក៏ប៉ុន្តែយើងបងអោនបូជាដល់ព្រះរតនត្រៃហើយមានទេណាបាទអញ្ចឹងយើងជម្រះកាយជំរះវាចានិងជំរះចិត្តនឹងឲ្យផលរផង់ដោយកុសលចេតនាចុះណាទីណាហើយសូមអនុមោទនាបាទហើយបន្តមកទៀតខ្ញុំនឹងសំដែងនៅធម៌បាទសំដែងនៅធម៌ដើម្បីអនុមោទនាដល់កុសលចេតនារបស់ប្រគុណម្ចាស់ផងរបស់ដល់លោកតាលោកយាយផងទោះជាមកទីចិត្តទោះជាមកទីឆ្ងាយអីយ៉ាងណាយ៉ាងណាដើម្បីជាគ្រឿងស្មារតីបាទដាស់តឿនគ្នាទៅវិញទៅមកឲ្យមានស្មារតីនឹងឲ្យត្រូវបាទឲ្យត្រូវឲ្យចំក្នុងពុទ្ធសាសនាយ៉ាងណាយ៉ាងណាបានដែលពេលវេលាដែលយើងអាចធ្វើបានដូចជានៅពេលនេះអញ្ចឹងយើងមានដៃអាចសំពះបានបាទនៅមាន
យើងមានមាត់យើងអាចយកមាត់នឹងឯងដើម្បីនិយាយធម៌បានបាទហើយនឹងចិត្តនោះក៏យើងមិនបានទៅគិតគំនុំគុំគួនបៀតបៀនបទុះនឹងអ្នកណាទេគឺយើងតែងរក្សានៅចិត្តនឹងឲ្យស្អាតផូរផង់មានករុណាមេត្តាជាដើមនៅក្នុងកុសលទាំងឡាយបាទនេះឯងគឺជាសេចក្តីព្រៀងប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបាទទាំងខាងវត្តៈផងហើយទាំងខាងវិវត្តៈផងបាទគឺព្រះសម្មាសម្ពុទ្ធលោកព្រៀងប្រដៅមកគឺរមែងតែដោយមហាករុណាគុណរបស់ព្រះអង្គនឹងឯងគឺឲ្យសត្វទាំងឡាយបានសុខបាទឲ្យបានសុខសូម្បីតែមិនតាន់រួចអំពីវត្តៈនេះទេក៏ឲ្យសត្វលោកនឹងឯងបានសេចក្តីសុខបាទរហូតទៅដល់ទីបំផុតគឺទៅដល់វិបត្តិដាក់បាទគឺព្រះនិព្វាននឹងតែម្ដងបាទខ្ញុំបកករណាខ្ញុំបាទនឹងឯងនឹងលើកនៅធម្មកថាដែលជាពុទ្ធដីកាព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងទាំងអស់គ្នានេះឯងដែលព្រះអង្គទ្រង់ត្រាស់ដឹងនិងទ្រង់សម្ដែងទុកនៅក្នុងគម្ពីរមានបីដកទាំងបីនឹងឯងបាទនឹងលើកយកមកនៅសូត្រណាមួយដើម្បីធ្វើសេចក្តីអធិប្បាយបញ្ជាក់ហើយនឹងបង្ហាញនៅគោលបំណងសេចក្តីប្រសងរបស់ព្រះសម្មាសម្ពុទ្ធហើយនឹងបង្ហាញអំពីបដិបត្តិការប្រព្រឹត្តបដិបត្តិនៃយើងទាំងអស់គ្នាក្នុងជីវិតប្រចាំថ្ងៃដើម្បីឲ្យចំផ្លូវបាទហើយនឹងញ៉ាំងនៅសេចក្តីសង្វេគសពសារពើដែលនៅក្នុងលោកនេះតែងតែមានដោយជាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ប្រជាដោយសត្វបញ្ញុតញាណលោកឃើញសេចក្តីពិតហើយបាទដូច្នេះបន្តអំពីនេះទៅខ្ញុំបកករណាខ្ញុំបាទរលឹកនឹកឃើញបាទឃើញអំពីសូត្រមួយដែលព្រះអង្គទ្រង់សម្ដែងទុកនៅក្នុងសុត្តន្តបិដកបាទគឺព្រះអង្គឃើញសេចក្តីពិតរបស់ជីវិតសត្វលោកទាំងឡាយអ្នកណាក៏ដូចអ្នកណាដែរឲ្យតែបដិសន្ធិនៅក្នុងភពណាហើយការប្រកាសនៅបញ្ញខណ្ឌនឹងឯងនឹងកើតឡើងដូច្នេះការគ្របសង្កត់ការរួបរឹតអាស្រ័យដោយកម្លាំងនៃកិលេសទាំងឡាយដែលនៅជាប់ដាននៅក្នុងសន្តាននោះឯងរមែងប្រទៀងប្រទង់តាក់ទៀងសត្វលោកទាំងអស់នឹងឯងឲ្យវង្វេងឲ្យជ្រុបមានសេចក្តីក្តៅក្រហាយគ្រប់វិនាទីបាទដូច្នេះអាស្រ័យដោយព្រះធម៌យ៉ាងនឹងឯងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គក្រោយដែលព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គប្រមាណមើលទៅគួរលំបាកក្នុងការសម្ដែងនៅព្រះធម៌ណាស់រហូតដល់សហម្បតីព្រំមកអរតនីព្រះអង្គបានព្រះអង្គបដញ្ញាថានឹងសម្ដែងនៅព្រះធម៌នោះឯងដើម្បីប្រោះដល់សត្វលោកទាំងឡាយសំគួរដល់ការសន្សំសំគួរដល់ឋានៈនៃបុគ្គលម្នាក់ម្នាក់ដែលបានសន្សំសត្វលោកខ្លះក៏មានធូលីគឺកិលេស
តិចទៅអ្នកខ្លះក៏មានធូលីកិលេសគឺនៅក្នុងសណ្ដាននោះក៏កណ្ដាលទៅថ្នាក់ស្រាលស្រាលទៅអ្នកខ្លះក៏ច្រើនយ៉ាងទៅតាមឧបនិស្ស័យដែលបុគ្គលនឹងឯងសន្សំដូច្នោះឯងបានជាព្រះអង្គទ្រង់សម្ដែងនៅគាថានៅមុខសហម្បតីព្រំនឹងឯងថាមនាលសហម្បតីព្រំឥឡូវនេះទ្វាព្រះនិព្វានរបើកហើយដូច្នោះសត្វលោកទាំងឡាយឯណាដែលមានសតៈអាសាទសត្វលោកទាំងនោះចូលបញ្ចេញនៅសទ្ធាស្ដាប់នៅព្រះធម៌ដែលតថាគតសម្ដែងចុះដូច្នេះពាក្យទាំងអស់នេះដែលព្រះអង្គទ្រង់សម្ដែងនេះគឺជាពាក្យអវាទដាស់តឿនដែលយើងមិនដែលបានឮព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់ដឹងនោះនឹងទ្រង់សម្ដែងនោះគឺមិនងាយនឹងយើងបានមកឮពាក្យនឹងទេការដែលបានឮនៅធម៌ដែលព្រះអង្គទ្រង់សម្ដែងគឺជាការបានឮនៅអវ័យដែលជារតនៈដ៏ថ្លៃថ្លាអាចធ្វើឲ្យសត្វលោកនឹងឯងមានការភ្ញាក់អំពីលក់គឺមានសេចក្តីដឹងបាទមានសេចក្តីដឹងកើតឡើងប្រះចាកនៅសេចក្តីល្ងឹតល្ងងបាទមិនដឹងនឹងឯងរួចបាទដូច្នេះការដាស់តឿនដោយពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងគឺព្រះអង្គទ្រង់សម្ដែងឲ្យយើងឃើញថាសេចក្តីទុក្ខសេចក្តីវេទនាសេចក្តីប្រាត់ប្រាសសេចក្តីអន្តរាយហួងហែងប្រកាន់ប្រកັບប្រចាក់ទាំងឡាយនេះគឺរមែងធ្លាក់ចុះមកក្នុងលោកបាទលោកនេះតែងទទួលនៅសេចក្តីទាំងអស់នេះឯងដូច្នេះប្រសិនបើសត្វលោកទាំងឡាយមិនបានឮនៅព្រះធម៌ទេមិនបានពិចារណានៅធម៌តាមសេចក្តីពិតទេរមែងស្វែងរកសេចក្តីសុខនៅក្នុងលោកនេះខ្លាំងណាស់ក៏ប៉ុន្តែការស្វែងរកនៅសេចក្តីសុខនៅក្នុងលោកនោះគឺដោយអំណាចនៃកិលេសទាំងអស់បាទជួនកាលក៏សម្លាប់ដើម្បីបានសេចក្តីសុខអញ្ចឹងទៅជួនកាលក៏លួចដកដើម្បីបានសេចក្តីសុខអញ្ចឹងទៅជួនកាលក៏ប្រព្រឹត្តខុសបាទនៅតាមទាំងឡាយដើម្បីសេចក្តីសុខរបស់ខ្លួនរបស់ញាតិរបស់ខ្លួនអញ្ចឹងទៅជួនកាលក៏និយាយកុហកដើម្បីសេចក្តីសុខអញ្ចឹងទៅបាទដែលអរិយបុគ្គលទាំងឡាយដែលលោកបានឃើញថាការប្រព្រឹត្តស្វែងរកសេចក្តីសុខរបស់សត្វលោកដោយសេចក្តីល្ងង់ខ្លៅយ៉ាងនេះបានត្រឹមតែទទួលនៅសេចក្តីអន្តរាយទុក្ខទោសថែមហើយថែមទៀតតែប៉ុណ្្នឹងឯងអញ្ចឹងបានថាព្រះធម៌ដែលព្រះអង្គទ្រង់សម្ដែងនេះគឺជាធម៌មួយដែលអាចដឹកនាំសត្វលោកនឹងឯងបានដើររួចចេញអំពីសេចក្តីទុក្ខនៅក្នុងលោកបាទសូម្បីតែនៅពេលនេះយើងឃើញយើងដឹងយើងយល់ខ្លះថាមានអ្នកខ្លះហើយគេធ្វើសេចក្តីល្អក៏បែរជាបានទទួលនៅសេចក្តីអាក្រក់ប
ជួនកាលអ្នកខ្លះធ្វើសេចក្តីអាក្រក់ទេក៏ប៉ុន្តែលទ្ធផលនៃសេចក្តីអាក្រក់ដែលគេធ្វើនោះឃើញតែគេបានសុខឃើញតែគេបានស្រួលនេះនេះការដែលយើងឃើញការដែលយើងដឹងការដែលយើងយល់យ៉ាងនេះគឺយើងយល់មិនដល់ទេបាទយើងយល់មិនដល់ទេពីព្រោះរឿងទាំងឡាយនៅក្នុងជីវិតបាទគឺជារឿងការតាក់តែងរវាងកម្មហើយនិងវិបាករបស់កម្មខ្ញុំឧទាហរណ៍ដូចជាយើងមើលកាសែតវីដេអូអញ្ចឹងបាទយើងមើលកាសែតរឿងវីដេអូកាលណាយើងមើលរឿងនឹងមិនពីដើមដល់ចប់ទេយើងមិនអាចដឹងថាតួអង្គណាដែលអាក្រក់ដែលត្រូវស្លាប់ឬក៏តួអង្គល្អណាដែលចុងក្រោយនឹងអាចមានជ័យជំនះមកពីអីដែលថាយើងវិនិច្ឆ័យតួអង្គនោះយើងមើលអត់តាំងចប់ក៏ប៉ុន្តែបើសិនជាយើងមើលរឿងបាទតាំងពីដើមរហូតដល់ចប់តែម្ដងបាទដូច្នេះបានយើងឃើញថាអូបុគ្គលណាដែលជាបុគ្គលពេលបុគ្គលណាជាបុគ្គលអាក្រក់គឺរមែងស្លាប់នៅទីបញ្ចប់នៃខ្សែរឿងយ៉ាងណាយើងក៏មើលតែពីរឿងបច្ចុប្បន្នឃើញអ្នកខ្លះគេធ្វើបាបអ្នកខ្លះគេធ្វើអំពើទុច្ចរិតក៏ប៉ុន្តែគេរស់នៅដោយសុខដោយស្រួលយើងកុំឲ្យមើលប៉ុណ្ណឹងពីព្រោះរឿងនឹងអត់តាន់ចប់ទេពីព្រោះរឿងចប់មិនមែនចប់ត្រឹមតែយើងរស់មកកើតហើយយើងស្លាប់ចប់ប៉ុណ្ណឹងឯណាវាត្រូវបន្តពីស្លាប់ហើយតទៅទៀតគឺនៅភពតទៀតអញ្ចឹងបានថាកម្មនេះវាមានកម្មខ្លះឲ្យផលនៅក្នុងបច្ចុប្បន្នទៅកម្មខ្លះក៏ឲ្យផលបន្តអំពីជាតិនេះទៅកម្មខ្លះក៏ត្រូវឲ្យផលបន្តពីជាតិទី2និងទី3នឹងទៅបាទដូច្នេះគឺរឿងនឹងមិនចប់បាទរមែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកប្រជាលោកឃើញថាបុគ្គលណាហើយដែលបានប្រព្រឹត្តនៅកម្មណាជាអាក្រក់ក្តីឬក៏ជាល្អក្តីកាលណាកម្មនោះជាកម្មអាក្រក់រមែងឲ្យផលអាក្រក់កាលណាកម្មនោះឯងជាកម្មនឹងល្អទេក៏រមែងឲ្យផលនឹងល្អនេះជាចិត្តស្អីពិតបាទមិនអាចកែប្រែបានទេក៏ប៉ុន្តែដឹងយ៉ាងនេះបាននោះគឺតល់តែដូចព្រះសម្មាសម្ពុទ្ធឬបុគ្គលដែលបានឃើញនៅសេចក្តីពិតរបស់ជីវិតថាបាទតាមសេចក្តីពិតរបស់កម្មគឺយ៉ាងនឹងឯងក៏ប៉ុន្តែបើសិនជាយើងមិនដឹងទេយើងមិនយល់ទេនៅក្នុងពុទ្ធសាសនាទេយើងយកតែរង្វង់នៅអ្វីដែលយើងបានមើលឃើញនោះយើងមកវិនិច្ឆ័យដូច្នេះវិនិច្ឆ័យនឹងប្រកាសជាខុសហើយខុសផ្សេងអំពីសេចក្តីពិតដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ដឹងដូច្នេះបានជាយើងត្រូវឧស្សាហ៍គិតថាសេចក្តីពិតទាំងឡាយដែលយើងយល់សេចក្តីពិតទាំងឡាយដែលយើងបាននិយាយគ្នានោះដោយគំនិតរបស់ផងខ្លួនយើងផ្ទាល់នោះសេចក្តីពិតនោះវាពិតមែនក៏ប៉ុន្តែពិតនោះវាផ្សេងអំពីសេចក្តីពិតរបស់សេចក្តីពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ត្រាស់ដឹងមែននេះទេណាស្ដាប់បានទេទេណាបាទពីព្រោះអីពីព្រោះយើងមិនអាចឃើញទៅអនាគតកាលនោះយើងមិនអាចឃើញទេបាទដោយសារយើងបានស្ដាប់ដោយសារយើងបានសិក្សាបានច្រើនទៅ
បានយើងឃើញពុទ្ធដីកាការពាក្យព្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធនោះលោកមិនបង្ហាញតែនៅក្នុងបច្ចុប្បន្នទេលោកបង្ហាញទៅអនាគតហើយនឹងលោកបង្ហាញនៅអតីតដែលបានកន្លងហើយប្រាប់ដល់សត្វលោកនឹងឲ្យពិចារណាវិនិច្ឆ័យឲ្យឃើញសេចក្តីត្រូវបាទនៅក្នុងជីវិតបាទដូចជាឥឡូវហ្នឹងដូចជាឥឡូវហ្នឹងអ្នកណាមួយដែលមិនចេះចាស់វាត្រូវតែចាស់ណាស់នឹងទេណាបាទអ្នកណាមួយនៅតែក្មេងនៅកន្លោះកំមុំដែលមិនព្រមចាស់អត់ទេមិនអញ្ចឹងទេណាជាសេចក្តីពិតក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកក៏ចាក់ឃើញសេចក្តីពិតអញ្ចឹងណាបានជាលោកព្រៀនប្រដៅថាបើសិនជាយើងនៅវ័យកន្លោះកំមុំមានកម្លាំងកំហែងអញ្ចឹងណាបតានឡើងព្យាយាមឡើងនៅធัวដែលយើងមិនតាន់បានឃើញឲ្យវាឃើញភ្លាមភ្លាមឡើងនៅធัวដែលមិនតាន់បានឲ្យវាបានភ្លាមភ្លាមឡើងនៅធัวដែលមិនតាន់បានដល់ឲ្យវាដល់ភ្លាមភ្លាមឡើងពីព្រោះរឿងចាស់នេះនឹងត្រូវមកដល់សម័យណាមួយចាស់នឹងឯងប្រកបជាមកប៉ះប៉ាល់ដល់រូបរាងកាយរបស់យើងណានេះអ្នកដែលបានគិតយ៉ាងហ្នឹងក៏ប៉ុន្តែបើសិនជាមិនបានគិតទេដល់តែចាស់មកដល់តែយើងអាចធ្វើទុកក្នុងចិត្តនៅពាក្យពៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងបានទេថាអត់បានទេដល់ចាស់ជរាមែនទែនទៅវិលវល់ពីរឿងឋានៈឈឺណាយ៉ាងនេះយ៉ាងនោះផងវិញអីផងអត់ទេបាទអញ្ចឹងដែលវាមិនតន់ចាស់យើងខំប្រឹងបាទនឹងព្រះអង្គលោកទ្រង់សម្ដែងប៉ុណ្ណឹងដូចចង់បញ្ជាក់ថារឿងរបស់នៅក្នុងលោកវាពិតវាត្រូវអញ្ចឹងណាដូច្នេះយើងត្រូវរវេះរវៃរោគធួរដូចជាទីពេញដូចជាយើងមកស្ដាប់ធម៌អញ្ចឹងយើងមកសិក្សាអញ្ចឹងដើម្បីយកសេចក្តីយល់នឹងឯងនៅក្នុងពុទ្ធដីកាហើយនឹងបប្រតិបត្តិដើម្បីបប្រតិបត្តិដើម្បីអីថាដើម្បីនៅធម៌ដូចជាទីពឹងនឹងឯងបាទនឹងអនៅអីទៀតបាទច្រើនណាស់នៅក្នុងលោកបាទសេចក្តីចាស់សេចក្តីឈឺមែននេះទេណាអ្នកណាមួយដែលនឹងឈឺវាត្រូវតែឈឺហើយនៅក្នុងលោកនឹងទៀតជួនកាលឥឡូវនេះយើងមានបាយបរិភោគគ្រប់គ្រាន់ក៏តែមានសម័យមួយប្រកាសជាអត់បាយណាទៀតណាមានថ្ងៃណាមួយសម័យណាមួយប្រកាសជាអត់មានបាយទេបាទហើយនៅពេលដែលពេលអត់បាយមកដល់តែយើងអាចប្រកិតធัวបានទេបាទអត់បានទេអញ្ចឹងឥឡូវដែលវាមិនតាន់បានអត់បាយក៏ហើយទឹកទេខំប្រឹងព្យាយាមឡើងរកធัวដើម្បីជាទីពឹងអោះហើយព្រះអង្គលោកសម្ដែងទៅជាតទៀតនៅក្នុងលោកហ្នឹងនឹងមានសម័យណាមួយដែលយើងត្រូវរត់ត្រូវភៀសខ្លួនចេញអំពីការកັບបច្ចៈគ្នាគឺដាច់ខាតឥឡូវដែលយើងមិនតាន់កັບបច្ចៈគ្នាយើងខំប្រឹងព្យាយាមដើម្បីពិចារណារោគធោះជាទីពឹងដល់ដល់ពេលដែលយើងកັບបច្ចៈគ្នាសង្គ្រាមដណ្ដើមគ្នាកើតឡើងទៅដូច្នេះមនុស្សត្រូវភៀសខ្លួនណារត់ទៅរកកន្លែងទីខ្សែមិនមិនអាចនៅកន្លែងទីកັບចាក់គ្នាបានទេហើយតើនៅអញ្ចឹងកោះកអ៊ូអដេដាស់អញ្ចឹងតែយើងអាចធ្វើទុកក្នុងចិត្តនៅពាក្យព្រៀនប្រដៅព្រះសម្មាសម្ពុទ្ធបានទេយើងរកទីសេចក្តីស្ងាត់បានទេថាអត់បានអញ្ចឹងដល់វាមិនតាន់មកដល់យើងខំប្រឹងព្យាយាមបាទនឹងព្រះអង្គលោកទ្រង់សម្ដែងអញ្ចឹងលោកទ្រង់សម្ដែងសង្កត់ថាលោកនេះវាត្រូវគ្រប់សង្កត់ធ្លាក់ចុះដោយអំពើរបៀបហ្នឹងលោកនេះណាវាត្រូវធ្លាក់ចុះនៅដោយសេចក្តីភាពរបៀបហ្នឹងចាស់ជរាឈឺស្លាប់កាប់ចាក់គ្នា
ឺត្រូវតែធ្លាក់ចុះមកក្នុងលោកនេះដើម្បីបើយើងដឹងច្បាស់ថាលោកនេះរមែងមានសេចក្តីពិតអញ្ចឹងអញ្ចឹងមានតែពឹងអីមានអ្វីដើម្បីជាទីជ្រកកោនគឺមានតែព្រះធម៌ទេបាទនឹងព្រះអង្គទ្រង់សម្ដែងនៅក្នុងអង្គុត្តរនិកាយបញ្ចកនិបាតបាទនៅក្នុងយោធាជីវៈវៈបាទនៅក្នុងអាណានៅក្នុងទុតិយអាណាកតភេបាទអាណាកតសោតនឹងព្រះអង្គលើកសម្ដែងអញ្ចឹងនឹងដើម្បីបញ្ជាក់ឲ្យយើងកុំឲ្យយើងងប់ជ្រប់នៅក្នុងលោកនេះកុំឲ្យយើងទៀមទាដោយអំណាចនៃការប្រកាន់នៅក្នុងលោកនេះបាទការប្រកាន់ងប់ជ្រប់នៅក្នុងលោកនេះឥតអំពើទេបានត្រឹមតែបង្កើននៅសេចក្តីងប់ជ្រប់បង្កើននៅសេចក្តីប្រកាន់តាំងតែច្រើនឡើងច្រើនឡើងបង្កនៅអភិសង្ខាបដិសន្ធិនៅក្នុងភពរោគរោគពេលវេលានឹងទីបញ្ចប់ថាពេលណាមួយគឺអត់បានទេអញ្ចឹងយើងត្រូវទៅរកធម៌ជាទីពឹងបាទចឹងខ្ញុំនឹកឃើញបាទព្រះអង្គលោកទ្រង់សម្ដែងនៅក្នុងទីឃនិកាយនៅក្នុងសុត្តន្តបៃដកទីឃនិកាយបដិកវៈបាទលោកសម្ដែងពីរឿងអនាគតរបស់សត្វលោកដែលត្រូវសេចក្តីវិនិច្ឆ័យគឺលោកទ្រង់សម្ដែងនៅក្នុងសូត្រមួយគឺចកវត្តិសូត្រនៅក្នុងសូត្រនឹងព្រះអង្គលោកទ្រង់សម្ដែងអំពីវត្តរបស់ចក្រពត្តិស្ដេចចក្រពត្តិហើយនឹងទ្រង់បង្ហាញអំពីថាតើដែលយើងរស់នៅសុខសប្បាយនេះអនាគតទៅទៀតត្រូវយ៉ាងម៉េចតើវាត្រូវទទួលនៅសេចក្តីយ៉ាងម៉េចទៅអនាគតទៀតព្រះអង្គលោកទ្រង់សម្ដែងសូត្រនឹងដើម្បីកុំឲ្យយើងឃើញតែសប្បាយនៅពេលដែលយើងស្រួលនេះកុំឲ្យយើងងប់ជ្រប់នៅពេលដែលយើងមានជីវិតដកដង្ហើមនៅនេះគឺនៅអនាគតនោះមានភ័យច្រើនណាស់សេចក្តីអន្តរាយច្រើនណាស់បាទនៅកាលនោះទេណានៅកាលនោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គលោកគង់នៅជាព្រៃបាទហើយនៅក្នុងមាតុលានគរព្រះអង្គលោកគង់នៅហ្នឹងហើយព្រះអង្គទ្រង់ចេញអំពីមហាករណាសមាបត្តិនៅពេលចិត្តភ្លឺទីនេះនៅពេលចិត្តភ្លឺលោកចេញមកលោកប្រមាណមើលទៅសត្វលោកទាំងអស់ហ្នឹងទៅលោកឃើញថាការដែលព្រះអង្គទ្រង់សម្ដែងអំពីអនាគតភ័យនេះអំពីលោកនៅខាងមុខនោះគឺលោកឃើញថាសត្វលោកដែលបានស្ដាប់នៅធម៌ដែលព្រះអង្គទ្រង់សម្ដែងនឹងហើយគឺឃើញថាសត្វលោកនោះឯងបានប្រះចាកនៅកិលេសបាទបានរួចផុតអំពីនិមរបស់តណ្ហាឃើញ 84,000 នាក់បាទលោកសម្ដែងធម៌ហ្នឹងឃើញសត្វលោកដែលបានត្រាស់ដឹងគឺ 84,000 នាក់បាទនឹងនិយាយតែមនុស្សទេណាបាទដូច្នេះបានជាព្រះអង្គត្រូវថាត្រូវតែព្រលឹមនឹងឯងព្រះអង្គត្រូវទៅកាន់ក្រុងមាតុលានឹងឯងបាទក្នុងមាតុលានគរនឹងឯងបាទនិដែនមគ្គធៈបាទព្រលឹមឡើងលោករៀបហៅភិក្ខុសង្ឃទាំងឡាយរៀបចំបាតជីវោដើម្បីទៅក្រុងនឹងដល់ទៅទៅដល់នឹងទីណាមហាក្សត្រ
អ្នកស្រុកជនបទអ្នកនិគមទាំងអស់នឹងឯងក៏មិនពិខុសង់ទាំងអស់បាទដូចជាយើងស្រុះស្រួលគ្នាទឹកមិញនឹងម្សិលមិញទាំងឯងបាទក៏គិតក៏ក្រែងបាទដើម្បីថ្វាយនៅផត្តាហារដល់ព្រះសម្មាសម្ពុទ្ធនឹងព្រមពិខុសង់ដល់ច្រើនពិខុសង់20,000អង្គបាទឆ្នាំនេះច្រើនណាស់បាទដល់តែប្រជានុរះនៅក្នុងនគរនឹងឯងអង្គាសនៅចង្ហាន់បិណ្ឌបាតដល់ភិក្ខុសង្ឃទាំងឡាយព្រមទាំងព្រះសម្មាសម្ពុទ្ធដែលជាប្រធានរួចហើយព្រះអង្គលោកអនុលោកចប់ហើយលោកអត់ធ្វើផត្តាអនុមោទនាលោកអត់ធ្វើផត្តាអនុមោទនាដល់អ្នកដែលបានមកថ្វាយចង្ហាន់បិណ្ឌបាតឲ្យដល់ព្រះអង្គលោកអត់ប៉ុន្តែលោកកាន់លោកសោយនៅចង្ហាន់បិណ្ឌបាតនឹងរួចទៅលោកប្រោកត្រាស់ទៅបាត់ទៅដូច្នេះអ្នកស្រុកទាំងឡាយនៅពុទ្ធបរិស័ទទាំងឡាយឆ្ងល់ហីអាហាររបស់យើងទាំងអស់គ្នាសែនមានអរុះហើយមិនអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកអត់ធ្វើផត្តាអនុមោទនាដល់យើងឆ្ងល់អ្នកខ្លះក៏ឆ្ងល់អញ្ចឹងទៅអ្នកខ្លះក៏នឹកឃើញថារឿងព្រះសម្មាសម្ពុទ្ធគឺជារឿងដែលយើងមិនអាចឆ្ងល់ដល់បានទេព្រះអង្គតែងតែមានមហាករុណាគុណដល់សត្វលោកគ្រប់គ្រប់គ្នាទាំងអស់ដល់តែលោកទ្រង់ត្រាច់ទៅបាទលោកត្រាច់ទៅរស់ចរិតមួយបាទនៅក្រៅហ្នឹងនៅក្រៅកន្លែងដែលគេរៀបចំទទួលហ្នឹងបាទហើយហេតុអីបានជាលោកមិនធ្វើផត្តាអនុមោទនាលោកឃើញចា៎លោកឃើញនៅកន្លែងហ្នឹងបងអង្គលោកសំដែងធัวទៅអ្នកដែលអង្គុយស្ដាប់ហ្នឹងនឹងអ្នកឈរស្ដាប់ហ្នឹងវាចង្អៀតប៉ះរស់ស្ដាប់អត់កើតដូចគេបើទីចង្អៀតកោះកោអញ្ចឹងរស់ស្ដាប់ធัวដែលបងអង្គត្រង់សំដែងហ្នឹងបាត់សប្បាយកាលណាស្ដាប់មិនសប្បាយទេដូចនេះក៏អត់ជ្រាបកាលណាអត់ជ្រាបទេវាអត់យល់កាលណាអត់យល់ទេចិត្តវាអត់ស្ងប់ពីព្រោះបាទពីព្រោះសេចក្តីសុខនេះវាកើតឡើងវាអាស្រ័យដោយសារមានការស្ងប់មានការបាទមានការស្ងប់រងាប់ហើយបើសិនជាសេចក្តីសុខនឹងកើតបានទេសេចក្តីស្ងប់នៅក្នុងចិត្តនឹងក៏អត់បានដែរសមាធិនឹងក៏អត់កើតដែរបាទដូច្នេះបានលោកឃើញសេចក្តីអន្តរាយក្នុងការស្ដាប់នឹងវាមានតាក់ទងនឹងទីកន្លែងយ៉ាងដែរទេណាបានជាព្រះអង្គមិនធ្វើផត្តាអនុមោទនាបាទនឹងអដ្ឋកថាសុមង្គលៈវិលាសនីនឹងលោកទ្រង់បញ្ជាក់ថាទ្រង់បញ្ជាក់ដោយសេចក្តីអញ្ចឹងបាទក៏ព្រះអង្គត្រាច់ទៅខាងក្រៅបាទទៅដល់លោកឃើញគល់ឈើមួយបាទបាទឃើញគល់ឈើមួយក៏ព្រះអង្គលោកឃើញកន្លែងហ្នឹងសំគូហាសំគូនឹងព្រះអង្គនឹងទ្រង់គង់នៅកន្លែងហ្នឹងហើយក៏ព្រះអង្គមើលទៅមុខព្រះអានន្ទព្រះអានន្ទក៏ដឹងសេចក្តីក៏យកសំពត់ក្រាជាទីសេនាសនៈថ្វាយដល់ព្រះអង្គព្រះអង្គក៏គង់នៅកន្លែងហ្នឹងទៅអាយអ្នកស្រុកទាំងឡាយនេះទីណាទោះជាឆ្ងល់យ៉ាងម៉េចទោះជាឆ្ងល់យ៉ាងម៉េចក៏ដោយទៅតែតាមព្រះអង្គដែរព្រះអង្គទៅណាទៅតាមដែរទៅតាមនឹងទៅតាមអីបាទទៅតាមដើម្បីស្ដាប់ធម៌ហ្នឹងឯងទៅបាទដល់តែព្រះអង្គគង់ឡើយហ្នឹងបាទប្រជានិរិះអ្នកស្រុកទាំងអស់បាទអង្គុយនៅទល់ពធៈរបស់ព្រះអង្គបាទមកចំនួនច្រើនហើយភិក្ខុសង្ឃ 20,000 អង្គទាំងខាងស្ដាំទាំងខាងឆ្មេងហើយនៅខាងក្រោយរបស់ព្រះអង្គសិតទៅពពួកទេវតាទេវតាខ្លះក៏អង្គុយទៅទេវតាខ្លះក៏ឈរនៅលើអាកាសចឹងទៅបាទមនុស្សស្ដាប់ច្រើនណាស់ព្រះអង្គលោកទ្រង់សម្ដែងសូត្រហ្នឹង
គឺចក្កវត្តសូត្របាទនឹងទីណាព្រះអង្គលោកប្រពន្ធនៅរឿងសេចក្តីដែលព្រះអង្គទ្រង់សម្ដែងនឹងដោយព្រះអង្គចេញអំពីមហាករណាសមាបត្តិឃើញថាព្រះអង្គលោកសម្ដែងនឹងទៅមនុស្សបានត្រាស់ដឹងច្រើនណាស់មិនចាប់បាច់និយាយថ្វីដល់ពួកពពួកទេវតាបាទគឺព្រះអង្គលោកទ្រង់សម្ដែងថាចេះបាទព្រះអង្គលោកសម្ដែងមុនម្ងលោកថាមនាលភិក្ខុទាំងឡាយចូលមានខ្លួនជាទីពឹងនោះលោកចាប់ផ្ដើមមកលោកចាប់និយាយអញ្ចឹងនឹងមនាលភិក្ខុទាំងឡាយចូលមានខ្លួនជាទីពឹងចូលមានខ្លួនជាទីពឹងកុំមានរបស់ដតីជាទីពឹងជាទីរលឹកឡើយហ្នឹងហើយព្រះអង្គលោកបញ្ជាក់តទៅទៀតថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមានធម៌ជាទីពឹងចូលមានធម៌ជាទីពឹងកុំយករបស់ដតីមកជាទីពឹងជាទីពំនាក់ឡើយនឹងព្រះអង្គលោកទ្រង់សម្ដែងឲ្យយកធម៌ជាទីពឹងតម្រង់នឹងថាព្រះអង្គលោកបង្ហាញអំពីសេចក្តីពិតរបស់លោកនេះថាបើសិនជាមិនមានធម៌ជាទីពឹងទេដូច្នេះប្រកាសជាយកអ្វីក្រៅអំពីធម៌ជាទីពឹងណាស្អីដែលក្រៅអំពីធម៌របស់ជាទីពឹងបាទជាត្រូវយករូងភ្នំជាទីពឹងអើយករោគដើមឈើជាទីពឹងយកផ្ទះជាទីពឹងយកទ្រព្យសម្បត្តិជាទីពឹងយកម្ដាយឪពុកប្ដីសីកូនចៅជាទីពឹងណាបើសិនជាមិនយកធម៌ជាទីពឹងប្រកាសជាយករបស់ទាំងអស់នឹងជាទីពឹងហើយហើយរបស់ទាំងអស់នឹងបើយកជាទីពឹងហើយបានមកជាទីពឹងដោយសេចក្តីពិតទេថាអត់បានទេនៅព្រះអង្គលើឃើញសេចក្តីពិតអញ្ចឹងបានជាលោកប្រកាសថាជាមុនសិនដើម្បីឲ្យអ្នកស្ដាប់នោះពុទ្ធបរិស័ទស្ដាប់ថាអីមិនជាបានជាព្រះសម្មាសម្ពុទ្ធឲ្យយកធម៌ជាទីពឹងនឹងហ្នឹងនឹងដើម្បីឲ្យយើងមានការឆ្ងល់ឲ្យមានការពិចារណាដេញតាមអវាទដែលព្រះអង្គទ្រង់សម្ដែងបាទបានព្រះអង្គលើកទ្រង់សម្ដែងទៀតថាមនាលភិក្ខុទាំងឡាយចុះយកធម៌ជាទីពឹងយកខ្លួនជាទីពឹងយកខ្លួនពីខ្លួនទាំងឡាយចុះយកធម៌ជាទីពឹងយកខ្លួនជាទីពឹងយកខ្លួនជាទីពំនាក់យកធម៌ជាទីពំនាក់មិនយកវត្ថុដតីមកជាទីពឹងឡើយនឹងដូចម្ដេចនឹងលោកសួរខ្លួនព្រះអង្គហើយព្រះអង្គក៏ទ្រង់ឆ្លើយតបមកវិញថាមានធម៌ជាទីពឹងមានខ្លួនជាទីពឹងមានធម៌ជាទីពំនាក់មានខ្លួនជាទីពំនាក់ភិក្ខុនៅក្នុងសាសនានេះឯងពិចារណានៅកាយក្នុងកាយណាពិចារណាវេទនាក្នុងវេទនាពិចារណានៅចិត្តក្នុងចិត្តពិចារណានៅធម៌ក្នុងធម៌កាយេកាយានុបស្សីវិហរតិចិត្តទេចិត្តានុបស្សីវិហរតិធម្មេសុធម្មានុបស្សីវិហរតិអាតាបី
សម្បជាណោសតិមាវិន័យលោកេអ្នកទាំងឡាយចូលមានសេចក្តីព្យាយាមមានសម្បជញ្ញៈមានស្មារតីដើម្បីកម្ចាត់បង់នៅអតិឈានិងតោមនោះក្នុងលោកក្នុងលោកកាយក្នុងវេទនាក្នុងចិត្តក្នុងធម៌គឺបានពិចារណាឃើញកាយតាមសេចក្តីពិតហើយបាទហើយលះបង់នៅក្នុងលោកនឹងឯងលះបង់ឯងថាលះបង់នៅសេចក្តីស្អប់និងសេចក្តីស្រឡាញ់នៅក្នុងលោកកាយនឹងឯងដែលបានពិចារណាហើយអញ្ចឹងសេចក្តីពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងនៅពេលនេះដែលមានខ្លួនជាទីពឹងនោះគឺខ្លួននឹងគឺធម៌ណាខ្លួននឹងគឺធម៌ណាបានសេចក្តីថាយើងមិនត្រូវការយកអ្នកដតីឯណាមកជំនួសយើងដើម្បីធ្វើនៅកុសលទេដើម្បីបានមកជាទីពឹងយើងមិនអាចយកអ្នកដតីនឹងមកបានទេបាទអ្នកណាដូចជាយើងនៅពេលនេះដូចយើងស្ដាប់ធម៌នៅពេលនេះដូចយើងធ្វើកុសលនៅពេលនេះធ្វើកុសលដូចជាទានវសាដូចជាថ្វាយចង្ហាន់បិណ្ឌបាតដល់ព្រះភិក្ខុសង្ឃទាំងឡាយបើសិនជាយើងមិនធ្វើទេតើកុសលនឹងឯណានឹងកើតវាតល់តែយើងណាមានសេចក្តីប្រាថ្នាប៉ុនប៉ងបង្អោនទៅដើម្បីញ៉ាំងកុសលនឹងឲ្យកើតឡើងបានកុសលនឹងកើតឡើងអញ្ចឹងបើយើងអត់ធ្វើទេនឹងកើតទេបាទដូច្នេះមិនអាចទេណាយើងទៅធ្វើអកុសលឯណាទៅហើយអ្នកដតីគេធ្វើកុសលទៅហើយយើងថាយកយើងបានកុសលដូចគេដែរគឺអត់ទេបាទដូច្នេះវាតល់តែកើតឡើងដោយកម្លាំងនៃឆន្ទៈរបស់ផងខ្លួនកំពឹងកំប្រមាថទៅអ្នកដតីអ្នកដតីគេធ្វើជារបស់អ្នកដតីដែលយើងខំប្រឹងសន្សំវាជាការសន្សំរបស់ខ្លួនយើងបាទក៏ប៉ុន្តែធម៌ដែលជាទីពឹងហ្នឹងណាទេណាធម៌ដែលជាទីពឹងគឺជាលោកយៈកុសលនិងលោកកតរៈកុសលដែលកើតឡើងហ្នឹងបាទហើយយើងមើលកាយេកាយានុបស្សីវិហរតិហ្នឹងគឺជាធម៌ដែលនៅក្នុងសតិប្បដ្ឋានបដិបត្តិគឺការដែលយើងបដិបត្តិដើម្បីប្រយ័ត្ននៅសភាវៈក្នុងជីវិតរាល់ថ្ងៃនឹងឯងធម៌នឹងគឺជាធម៌ពឹងធម៌នឹងគឺជាធម៌ទីពឹងជាធម៌ជាទីពំនាក់ណាហើយព្រះអង្គលោកសម្ដែងអញ្ចឯងយើងគិតថាយើងគិតទៅរស់ធម៌ឯណាដល់តែទៀតក្រៅវិធម៌នឹងបាទក្រៅអំពីការចម្រើនពិចារណាដើម្បីដឹងនៅសភាវៈពិតក្នុងជីវិតរាល់ថ្ងៃសូម្បីធម៌នោះជាកាយក្តីជាវេទនាក្តីជាចិត្តក្តីជាធម៌ក្តីដែលប្រកបបាទដែលកំពុងប្រកបនឹងឯងការពិចារណាដើម្បីញ៉ាំងសតិឲ្យកើតឡើងរលឹកទល់នឹងសភាវៈដែលកំពុងប្រកាសតាមសេចក្តីពិតហ្នឹងតើណាដឹងតាមសេចក្តីពិតហើយខណៈដែលដឹងសេចក្តីពិតហ្នឹងឯងគឺជាការលះបង់នៅសេចក្តីស្អប់និងសេចក្តីស្រឡាញ់នៅក្នុងសភាវៈដែលកំពុងប្រកាសហ្នឹងបាទឃើញទេហើយបើសិនមិនឃើញនៅសេចក្តីពិតទេវាតែងទៅប្រកាន់បាទវាតែងទៅតោះនឹងអារម្មណ៍ដែលកំពុងប្រកាសហ្នឹងឯងបាទហើយបើតោះអញ្ចឹងទេនឹងមិនបានធោះជាទីពឹងទេបាទហើយរឿងទាំងអស់នឹងបានព្រះអង្គលើកទ្រង់បញ្ជាក់មកទៀតថាមនាភិក្ខុទាំងឡាយចូលអ្នកប្រព្រឹត្តក្នុងគោចរៈវិស័យដែលមានមកអំពីបិតារបស់ខ្លួនគោចរៈវិស័យដែលមានមកអំពីបិតារបស់ខ្លួនចូលអ្នកប្រព្រឹត្តក្នុងធម៌ហ្នឹងតើគោចរៈវិស័យរបស់បិតារបស់ខ្លួននឹងបិតានឹងអ្នកណាបិតារបស់ពុទ្ធរបស់រិស័តទាំងឡាយគឺអ្នកណាគឺព្រះសម្មាសម្ពុទ្ធជាបិតារបស់យើងទាំងអស់គ្នាមិនអញ្ចឹងទេណា
តើគោចរៈវិស័យរបស់បិតារបស់យើងគឺទីគោចរៈនឹងបានន័យថាទីដៅដែលយើងធ្វើដំណើរទៅដំណើរទៅដើម្បីឲ្យត្រូវនោះដែលជាវិស័យត្រូវនោះដែលមានមកដែលព្រះបិតាយើងប្រទានទុកសម្ដែងទុកជាដំណេរដំណែលមកនោះដើម្បីទៅណាគឺជាផ្លូវដើរចេញអំពីវត្តណាគឺធម៌នឹងឯងណាបាទគឺធម៌ទាំងឡាយដែលជាកុសលធម៌ទាំងអស់នឹងឯងលោកឲ្យប្រព្រឹត្តក្នុងនឹងដំណើររបស់ព្រះបិតាយើងទាំងអស់គ្នាទុកដំណើរគឺកុសលធម៌ទាំងឡាយនឹងឯងទាំងលោកយកុសលទាំងលោកតរកុសលនឹងយើងប្រព្រឹត្តក្នុងនឹងទៅកុំបាទកុំប្រះចាអំពីនឹងបាទតាណាយើងប្រះចាហើយដូច្នេះយើងឈ្មោះថាជាអ្នកមិនមានធัวជាទីពឹងមិនមានធัวជាទីពំនាក់ទេបាទហើយប្រសិនជាយើងបានប្រព្រឹត្តនៅក្នុងគោចរៈវិស័យរបស់បិតារបស់យើងទាំងអស់គ្នាព្រះអង្គលោកបញ្ជាក់ទៀតថាអ្នកនោះឯងអ្នកទាំងឡាយនោះមានរមែងមិនមានចន្លោះគឺមានមិនអាចចាប់បានទេមានមិនបាននៅអារម្មណ៍ឡើយគឺមានមិនអាចគ្រប់សង្កត់យកមកតាក់នៅបុគ្គលដែលបានដើរតាមគោចរៈវិស័យរបស់ព្រះសម្មាសម្ពុទ្ធមានមិនអាចតាក់បានទេហើយស្អីមានគេលេះហ៎ពេលបត់មានណាវាតាក់ណាឃើញមករៀនធម៌គិឬមកសិក្សាធម៌ឬមកធ្វើបុណ្យអីមានបើថាមិនបាច់ទៅទេនៅលេងនេះវិញទៅកុំទៅប្រពេចប្របាច់យ៉ាងនឹងភ្លៀងអញ្ចឹងកុំទៅឯងយើងយើងមកខត់ដល់មីហ្នឹងដូចជាទេវបុត្រមីខត់ព្រះពោធិសត្វដែលចេញទៅសាងភ្នោះដែរខ្ញុំប្រកាសណាខ្ញុំបានសម្ដែងម្សិលមិញអញ្ចឹងមីមកខត់នៅកណ្ដាលអាកាសប្រាប់ថាព្រះសត្ថតកុំទៅនេះ7ថ្ងៃទៀតសម្បត្តិចក្រពតហូមកសម្បើណានឹងបានជាស្ដេចចក្រពតហើយក៏ប៉ុន្តែមានខត់ព្រះអង្គអីបានមកពីអីមកពីព្រះអង្គបានសន្សំនៅកុសលសាងនៅបារមីនោះវាខ្លាំងក្លាបាទដូច្នេះព្រះអង្គលោកឃើញទុកទោសវាសម្បើណាស់ហើយដូច្នេះវាមកអាចទៅងប់ជ្រុកនឹងសម្បត្តិចក្រពតនឹងទេថាអត់ទេអញ្ចឹងបានជាព្រះអង្គថាធម្មនាមាគឺយើងមិនមានអាល័យអីនៅក្នុងទ្រព្យសម្បត្តិទាំងអស់នឹងទេបាទយើងក៏អញ្ចឹងដែរកាលណាសន្សំកុសលច្រើនច្រើនទៅដូច្នេះការសន្សំកុសលដោយការពិចារណាឃើញសេចក្តីពិតច្រើនច្រើនក្នុងជីវិតដូច្នេះការចាប់ជំពាក់ការងប់ជ្រុកនៅក្នុងលោកនេះដូច្នេះការចាប់ជំពាក់នឹងឯងគឺមានកម្លាំងខ្សោយណាស់បាទមិនអាចមកទុកទល់ឲ្យយើងខូចខាតនៅកុសលធម៌បានទេដំណើរយើងទៅណាគឺទុកមិនបានដូច្នេះបានជាព្រះអង្គលោកសម្ដែងថាអ្នកណាហើយនឹងបានប្រព្រឹត្តនៅក្នុងគោចរៈវិស័យដែលមានមកអំពីបិតារបស់ខ្លួនអ្នកនោះឯងមានរមែងមិនមានចន្លោះវារួមមើលអត់ឃើញបាទវាអត់មានអាចន្លោះណាសន្លឹងទៅឲ្យឃើញវាអត់មានពីព្រោះអីបានជាអត់មានក៏មកពីវាអត់ប្រកាន់មកពីអត់ប្រកាន់មកពីអត់ងប់ជ្រុកបាទហើយមាននឹងឯងក៏មិនបាននៅអារម្មណ៍វាអត់មានដល់អារម្មណ៍ដើម្បីរបស់មាននឹងដូច្នេះគេលេះមិនកើតឡើងនឹងចឹងបានថាដំណើរត្រូវដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងទុកនេះសំគួរនឹងយើងត្រូវប្រឹងប្រែងស្វាធ្យាយរហ័សរហួនឡើងតាន់ដែរនៅជីវិតនៅមានហើយនឹងតាន់ពេលអវ័តនោះកំពុងតែ
លូតលាស់នៅស្ដាប់បានយល់បន្តិចទៀតប្រកបជាស្ដាប់លែងយល់ហើយនិយាយប៉ុណ្ណឹងបញ្យល់ប៉ុណ្ណឹងស្ដាប់លែងយល់ហើយបន្តិចទៀតណាទេណាគឺស្ដាប់លែងយល់ហើយចឹងបានជាព្រះអង្គលោកទ្រង់សម្ដែងថាមនីភិក្ខុទាំងឡាយរឿងធ្លាប់មានណាកាលណោះមានស្ដេចចក្រពត្តិមួយអង្គឈ្មោះទុលហនេមិបាទសោយរួចសោយរាជនៅក្នុងជំពូទ្វីបនេះឯងបាទស្ដេចចក្រពត្តិណាទីណាស្ដេចចក្រពត្តិក៏ប៉ុន្តែស្ដេចចក្រពត្តិនឹងឯងរមែងគ្រប់គ្រងរាជទ្រព្យសម្បត្តិនឹងឯងគ្រប់គ្រងប្រជានរះនឹងឯងដោយធម៌តែងតែធ្វើសការៈគោរពរាប់អាននៅព្រះធម៌យកធម៌ជាទង់ជ័យយកធម៌ជាស្ពានយកធម៌ជាអធិបតីហាមឃាត់នៅបុគ្គលទាំងឡាយដែលធ្វើនូវអកុសលរមែងចែកទានដល់អ្នកដែលខ្វះខាតអ្នកក្រីក្រទុរគតហើយនឹងរមែងអង្គុយចិត្តនឹងពពួកសាមណព្រាហ្មណ៍ដើម្បីសាកច្ឆានៅអំពើណាដែលជាកុសលអំពើណាជាអកុសលអំពើណាដែលប្រកបទៅដោយទោសអំពើណាដែលមិនប្រកបទៅដោយទោសដោយប្រយោជន៍ឬក៏មិនជាប្រយោជន៍នឹងស្ដេចចក្រពត្តិនឹងរមែងគ្រប់គ្រងដោយសេចក្តីយ៉ាងនឹងបាទហើយស្ដេចចក្រពត្តិនឹងឯងមានរដ្ឋនឹងឯង7បាទគឺរដ្ឋនឹង7បាទចក្រពត្តិ1បាទចក្រពត្តិបាទគឺកង់កង់ចក្រនឹងបាទនឹងរបស់នឹងគឺសិតតែជារបស់ទឹកបាទហត្ថរដ្ឋដំរីបាទដំរីកែវនោះចក្រកែវបាទនេះដំរីកែវសេះកែវបាទមានសេះកែវទៀតបាទហើយមានកែវមនីបាទជា4ហើយនឹងស្រីកែវអត្ថរដ្ឋបាទស្រីកែវហើយនឹងកហបដីកែវហើយនឹងទី7នោះគឺនាយពលកែវបាទបរិនាយកៈរដ្ឋមានកែវមានរដ្ឋកែវនឹងឯង7ជាសម្បត្តិរបស់ចក្រពត្តិនឹងឯងបាទដល់តែចំណេជេរកាលយូរយូរយូរទៅរបស់នៅក្នុងលោកព្រះសម្មាសម្ពុទ្ធលោកសម្ដែងរឿងហ្នឹងលោកចង់បង្ហាញថារបស់ដែលនៅក្នុងលោកកុំថារបស់នឹងវានៅតែថិតថេរអត់ថិតថេរទេសូម្បីតែស្ដេចចក្រពត្តិនឹងក៏ដែរខ្ញុំសូមខ្ញុំបកអនាខ្ញុំបាក់សូមបញ្ជាក់រឿងកុសលដែលជាលោកយៈយើងខំសន្សំធំធេងប្រពន្ធណាប្រពន្ធណាទីបំផុតបានស្ដេចបានស្ដេចចក្រពត្តិហ្នឹងហ่ะគោះពីស្ដេចចក្រពត្តិហ្នឹងមិនមានទេរឿងកុសលជាលោកយៈទីបំផុតគឺបានព្រឹងស្ដេចចក្រពត្តិឥឡូវព្រះអង្គលោកសម្ដេចសម្ដែងអំពីរឿងស្ដេចចក្រពត្តិហ្នឹងយើងស្ដាប់ចុះដែលជាផលរបស់កុសលលោកយៈហ្នឹងហ่ะបាទទីបំផុតរបស់កុសលនឹងបានប៉ុណ្ណឹងតើតើស្ដេចចក្រពត្តិនឹងដែលប្រកបព្រមជាមួយនឹងរដ្ឋទាំង7នឹងតើស្ដេចចក្រពត្តិនឹងរដ្ឋនឹងយ៉ាងម៉េចដែលជារបស់នៅក្នុងលោកបាទនៅពេលចំណេជេកាលយូរមកតមកទៀតតើស្ដេចចក្រពត្តិនឹងឯងទុលហៈនេមិនឹងនេះប្រាប់អាមាថាណែអាមាដែលឯងមើលណាឲ្យតែឃើញ
ចក្រៈនេះឯងឃ្លាតចាទីនេះឯងមកប្រាប់យើងឃ្លាតចាទីនេះមិនមែនឃ្លាតឲ្យឆ្ងាយទេបាទគាត់ថានៅកន្លែងនេះគាត់តែដល់ថាចក្រៈហ្នឹងក៏វាអង្កលផុតពីទីខុសខាងដើមនឹងបន្តិចគឺឲ្យអាមាត្យហ្នឹងមកប្រាប់យើងដល់ទៅចំណេញជេកាលយូរទៅអាមាត្យហ្នឹងក៏ឃើញចក្រៈហ្នឹងផ្លាស់ទីកន្លែងមែនក៏មកយកដំណឹងឯងប្រាប់ដល់ស្ដេចចក្រពត្តិទលហៈនៃមីកនឹងឯងឲ្យដឹងហើយហេតុអីបានជាស្ដេចចក្រពត្តិនឹងប្រាប់ឲ្យអាមាត្យមើលអញ្ចឹងមកពីលោកដឹងថាកាលណាចក្រពត្តិនឹងវាផ្លាស់ទីកន្លែងហើយគឺលោកដឹងថាលោកប្រកាសជាចិត្តស្លាប់ហើយឃើញទេចក្រពត្តិនឹងប្រកាសជាចិត្តដល់ពេលវេលានឹងស្លាប់ហើយបាទដូច្នឹងចក្រពត្តិនឹងស្ដេចចក្រពត្តិនឹងក៏លោកដឹងថាអោចក្រៈនេះឯងឃ្លាតចាកទីហើយជីវិតរបស់អាត្មាអញនឹងជិតស្លាប់ឃើញទេព្រះអង្គលោកបង្ហាញប៉ុណ្ណឹងលោកនិទានរឿងអញ្ចឹងគឺចង់បង្ហាញឲ្យយើងឃើញថាសេចក្តីពិតលោកនឹងអញ្ចឹងណាកុំឲ្យយោទៀននៅក្នុងលោកនឹងណាសូមបីប្រហែលស្ដេចចក្រពត្តិសូមបីតែចាក់កែវដែលជារបស់ទិព្វរបស់នឹងក៏មិនថិតទេដែរចាំបាច់និយាយខ្វៃសម្បត្តិត្រប់យើងបន្តិចបន្តួចនៅប៉ុណ្ណឹងមែននេះទេណាបាទដល់តែស្ដេចទលហៈនេះនឹងលោកដឹងយ៉ាងដឹងហើយក៏លោកប្រជុំហៅកូនទាំងអស់កូននោះរាប់ប៉ុណ្ណឹងរាជបុត្រលោកនោះរាប់ប៉ុណ្ណឹងហៅមកប្រជុំគ្នាប្រជុំមកថាណែកូនទាំងឡាយទាំងអស់គ្នាបីដានឹងចេញទៅសាងភ្នោះហើយដូច្នេះអ្នកទាំងឡាយត្រូវគ្រប់គ្រងនៅរាជសម្បត្តិនឹងចោះបាទនឹងផ្ដាំផ្ចាររួចអស់ទៅក៏រៀបអបអសាយលើកនៅកូនច្បងនឹងឯងសោយរាជសម្បត្តិនឹងតែហើយព្រះអង្គក៏យាងចូលទៅក្នុងព្រៃហើយបួសជាឥសីក៏ប៉ុន្តែមិនយូរប៉ុន្មានទេណាគន់តែព្រះអង្គលោកទៅបួសជាអីសីបានរយៈកាលថា7ថ្ងៃចក្រកាយនេះចក្ររត់នេះមិនត្រឹមតែឃ្លាតចាកទីទេវាត្រូវវិនិច្ឆ័យបាត់ទៅតែម្ដងបាទវិនិច្ឆ័យបាត់ដូច្នេះបរិជាដែលជាមុទ្ធាបរិជានោះដែលអភិសេកថ្មីថ្មីនោះមានសេចក្តីអបន្សពន្ធចិត្តនឹងការបាត់ដងរបស់ចក្រកាយនឹងណាបាត់ទៅម្ដងបាទបាត់ទៅតែម្ដងហើយក៏ទៅសួរដំណើរនឹងឯងទៅប្រាប់រឿងដំណើរនឹងឯងដល់ស្ដេចព្រះរាជាដែលជាអេសីនោះដែលជាចក្រពត្តិទី4នោះដែលជាព្រះបិតានោះបាទទៅប្រាប់ដំណឹងនឹងឯងបានជាព្រះបិតានឹងឯងមកថារឿងចក្រកាយនេះមិនមែនជាសម្បត្តិរបស់អ្នកណាមួយទេគឺជារបស់ទិព្វមិនអាចអ្នកណាមួយថាអបកុលទៅឲ្យអ្នកនេះឬបកុលទៅឲ្យអ្នកនោះគឺអត់បានទេក៏ប៉ុន្តែចក្រកែនេះនឹងអាចកើតមកវិញបានតាល់តែប្រព្រឹត្តបដិបត្តិក្នុងកុសលធម៌បាទអញ្ចឹងបានជាអីសីនឹងឯងប្រាប់របៀបវត្តបដិបត្តិដើម្បីឲ្យចក្រកែនឹងឯងកើតមកវិញបាទត្រូវធ្វើម៉េចថាត្រូវរក្សានៅឧបោសថសិលនឹងអភិរិយជាដែលជាមុទ្ធាភិស័យនោះដែលថាអភិស័យថ្មីថ្មីនោះថ្ងៃ15កើត15រោច
ត្រូវឡើងទៅលើប្រាសាទបាទសមាទាននៅឧបោសថសិលរាល់រាល់ពេលហើយត្រូវគោរពនៅធម៌រាប់អាននៅធម៌រីករាយក្នុងធម៌យកធម៌ជាទីពឹងយកធម៌ជាទង់ជ័យយកធម៌ជាស្ពានយកធម៌ជាអធិបតីគឺគ្រប់គ្រងសូម្បីតែជាហ៊ាននៅក្នុងនគរក៏ត្រូវគ្រប់គ្រងរក្សាទៅដោយធម៌ជាហ៊ានដែលនៅក្នុងនគរណាក៏ត្រូវយកត្រូវគ្រប់គ្រងមើលការខុសត្រូវនៅជាហ៊ាននោះឯងដោយធម៌ដែរអឬក៏សូម្បីតែខ្សត់ដែលនៅជុំវិញរបស់ខ្លួននឹងឯងក៏រក្សាគ្រប់គ្រងអប់រំដោយធម៌ឬក៏សូម្បីតែអ្នកដែលចោះចូលនឹងក្នុងខ្លួននឹងចោះចូលជាមួយនឹងស្ដេចនឹងក៏ត្រូវតែគ្រប់គ្រងរក្សាបដិបត្តិទៅដោយធម៌ចំពោះអ្នកនោះទាំងព្រាមទាំងកហបតីទាំងអ្នកនិគមទាំងអ្នកជនបទមិនត្រឹមតែមនុស្សទេរហូតដល់លោកសម្ដេចមកទៀតថាត្រូវគ្រប់គ្រងរក្សាដោយធម៌សូម្បីតែចំពោះសត្វសត្វជើងបួនក៏ដោយសត្វស្លាប់ក៏ដោយនោះនឹងបើចង់ឲ្យចក្ររដ្ឋនឹងឯងកើតឡើងវិញត្រូវប្រព្រឹត្តបដិបត្តិនៅធម៌យ៉ាងណាហើយហាមខត់ហាមកុំឲ្យប្រព្រឹត្តនៅអកុសលធម៌ទាំងឡាយនៅក្នុងព្រះនគរហាមអត់ឲ្យហើយឃើញអ្នកណាដែលប្រខ្សត់អត់ត្រកសម្បត្តិត្រូវធ្វើទានអង្គុយជិតជាមួយនឹងសាមណព្រាហ្មណ៍ដែលលោកប្រកបដោយខន្តីសរច្ចៈសេចក្តីស្ងប់ស្ងៀមហើយសាកសួរនៅអំពើល្អអំពើអាក្រក់អំពើប្រយោជន៍អំពើមិនប្រយោជន៍សួរឲ្យដឹងគ្រប់សពបាទនឹងកាលណាប្រព្រឹត្តនៅធម៌ប៉ុណ្្នឹងតើដូច្នេះចាក់កែនឹងឯងរមែងនឹងផុសកើតឡើងវិញនោះអញ្ចឹងស្ដេចនោះស្ដេចដូចជាមុធាភិសេកហ្នឹងណាក៏ប្រព្រឹត្តបដិបត្តិដូចតែព្រះអេសីបានប្រកបអញ្ចឹងមែនដល់ក៏ប្រព្រឹត្តអញ្ចឹងមែនទៅចាក់កាយនឹងក៏ផុសឡើងវិញមកទីណាផុសចាក់កាយនឹងដែលមានកម្ម1000ព្រមទាំងខ្នងព្រមទាំងដុំវាផុសមកវិញមកមកដូចដើមចឹងឯងរហូតដល់ពរាជាដែលជាពុទ្ធាភិស័យនឹងឯងក៏យកផ្ទិលទឹកនឹងឯងកាន់នៅខាងកាន់នៅដៃឆ្វេងនឹងខាងស្ដាំក៏យកដួសទឹកនឹងឯងជ្រោចទៅលើចាក់កាយនឹងឯងហើយជីកឡាយគ្រប់ទិសទាំង4នោះបាទឲ្យស្ដាច់នឹងឯងឲ្យតាំងនៅក្នុងធัวគ្រប់គ្រងពជានុរះដោយធัวកុំបទុះសរាយគ្នាបាទរក្សាសិល5ជានិចបាទរក្សាសិល5ជានិចគ្រប់ស្ដាច់ក្នុងទិសទាំង4ហើយនគរហ្នឹងទេណានគររបស់ស្ដាច់ចក្រពតហ្នឹងគឺវាទល់នឹងមហាសមុទ្រធំទាំងទិសទាំង4នឹងឯងបាទដែនដីហ្នឹងធំណាស់បាទដល់តែរួចអស់ហើយក៏រត់នឹងឯងមកកាន់នគរវិញបាទនឹងទេណានឹងព្រះអង្គលោកទ្រង់សម្ដែងអំពីការប្រែប្រួលសូម្បីតែរបស់នឹងជារបស់ទឹកក៏ប្រែប្រួលដែរមិនចាំបាច់ថ្វីរបស់ដែរដែលយើងខំស្វែងរកបន្តិចបន្តួចយើងថានៅគង់វង់នេះព្រះអង្គលោកចង់បង្ហាញពីរឿងសេចក្តីងប់ជ្រុកសេចក្តីវង្វេងដោយសេចក្តីមិនដឹងឥឡូវលោកពងសម្ដែងថាសម្ដែងអំពីផលបុណ្យដែលវាកើតឡើងរហូតដល់ស្ដេចចក្រពត្តិរហូតដល់របស់ជាទិព្វក៏វានៅតែប្រែប្រួលដូច្នេះយើងគិតសង្ឃឹមអីបានជាព្រះអង្គលោកសម្ដែងពីមុនហ្នឹងដាក់ចំណងជើងពីមុនបងអស់ថាត្រូវយកធម៌ជាទីពឹងហើយលោកបង្ហាញពីរឿងការប្រែប្រួលមកមើលឃើញអញ្ចឹងប្រែប្រួលណា
ដល់តែដល់តែយូរយូរយូរទៅស្ដេចចក្រពត្តិទី2ហ្នឹងចក្ររដ្ឋហ្នឹងផ្លាស់ទីទៀតចក្ររដ្ឋដែលកើតមកថ្មីហ្នឹងជំនេរជេរកាលវាយូរមើលទៅផ្លាស់ទីទៀតកាលណាផ្លាស់ទីហើយចក្រស្ដេចចក្រពត្តិហ្នឹងត្រូវជិតស្លាប់បាទត្រូវជិតស្លាប់ដល់តែជិតស្លាប់ហើយដូច្នេះត្រូវលោករមែងចេញទៅបួសហើយទៅសាងទៅធ្នូហើយដើម្បីសន្សំនៅកុសលអត់ដល់ចេញទៅបួសហើយត្រូវផ្ទេររីសម្បត្តិនឹងឲ្យព្រះរាជបុត្រមួយទៀតដែរហើយស្ដេចចក្រពត្តិទី3នឹងក៏ធ្វើអញ្ចឹងដូចគ្នាបាទដូចគ្នាអញ្ចឹងឯងបាទក៏ប៉ុន្តែរបស់អ្វីនៅក្នុងលោកដែលវាកើតឡើងវាអាស្រ័យដោយកុសលនិងអកុសលក៏ប៉ុន្តែកម្លាំងនៃអកុសលវាខ្លាំងទៅវាធ្វើឲ្យសត្វលោកទាំងឡាយវង្វេងភ្លេចដោយសេចក្តីមិនដឹងនៅពេលស្ដេចចក្រពត្តិទី8ទេណានៅពេលដែលចាក់កាយនឹងបាត់ទៅមានសេចក្តីចង្អៀតចង្អល់ចិត្តសោកស្ដាយពីរឿងការបាត់បង់នៅចាក់កាយនឹងណាក៏ប៉ុន្តែអត់គិតទៅសួរទេអត់គិតទៅសួរអីសៃដែលបួសនឹងទេពរិជាដែលជាអីសៃទៅបួសអត់ទៅសួរថាតើទៅធ្វើឲ្យចាក់កាយនឹងកើតមកវិញអត់ទៅសួរហើយអីសៃនោះក៏លោកសគត់បាត់ទៅបាត់សួរអត់ដឹងថាមិនដឹងវត្តយ៉ាងម៉េចដើម្បីធ្វើឲ្យបានចាក់កាយនឹងកើតមកវិញអត់បានទៅសួរដូចជាបាត់អញ្ចឹងទៅបាទដល់តែការគ្រប់គ្រងរបស់ស្ដេចចក្រពត្តិនឹងឯងទី8ហ្នឹងការគ្រប់គ្រងហ្នឹងការគ្រប់គ្រងវាចេះតែខ្សោយទៅមនុស្សកាន់តែក្រឡើងក្រឡើងក្រឡើងអត់មានដូចស្ដេចពីមុនទេពីព្រោះវាប្រះចាកធរពីព្រោះប្រះចាកធរដូច្នេះអ្នកទាំងឡាយនេះចេះតែក្រទៅអញ្ចឹងទៅក៏នឹកឃើញថាយីបើការគ្រប់គ្រងរបស់យើងចេះតែអន់ខ្សោយអញ្ចឹងយើងគិតធ្វើម៉េចចឹងក៏ប្រជុំអាមាត្យទាំងឡាយសេនាទាំងឡាយដែលគេអ្នកចេះចាស់ព្រឹទ្ធាចារ្យនឹងអាចប្រជុំគ្នាតើអ្នកណាដឹងទេអ្នកណាដឹងពីរឿងវត្តបដិបត្តិដើម្បីស្ដេចចក្រពត្តិអ្នកណាដឹងខ្លះអ្នកណាចាំបានទេអ្នកនេះចាំចេះទៅអ្នកនេះចាំចុះទៅមកប្រជុំគ្នាឲ្យគេយល់បងថាយើងត្រូវតែរក្សាគោរពនៅធម៌នៅអីចឹងណាប្រាប់ចឹងទេណាក៏ស្ដេចចក្រពត្តិទី8នឹងឯងក៏ប្រព្រឹត្តដូចជាសេនាហើយនឹងព្រាមទាំងឡាយដែលប្រជុំគ្នានឹងឯងឲ្យធ្វើគ្រប់គ្រងដោយធម៌ក៏ស្ដេចចក្រពត្តិនឹងក៏គ្រប់គ្រងដូចចឹងដែរក៏ប៉ុន្តែអត់បានឲ្យទានទេអត់បានឲ្យទានអត់បានឲ្យទានដល់អ្នកអត់ទ្រព្យសម្បត្តិទេឲ្យអ្នកក្រខ្សត់អត់បានឲ្យទេដល់តែគ្រប់គ្រងដោយធម៌មែនមិនបានចែកចាយទ្រព្យសម្បត្តិដល់អ្នកដែលអត់ក្រខ្សត់ទេដូច្នេះអតនីទានក៏កើតឡើងការលួចកើតឡើងណាពីព្រោះអត់លួចកើតឡើងមានបុគ្គលម្នាក់ទៅលួចទ្រព្យសម្បត្តិអ្នកដទៃដើម្បីអីថាដើម្បីចិញ្ចឹមជីវិតដល់វាអត់លួចរីបរោះក៏ចាប់អ្នកដែលលួចជាចោរនឹងឯងមកបុគ្គលឲ្យស្ដាច់ស្ដាច់នឹងសួរថាហេតុអីបានជាអ្នកឯងលួចគេមិនក៏អ្នកឯងមិនខំធ្វើការងារអីចិញ្ចឹមខ្លួនឯងចឹងទៅឯនោះប្រាប់ថាខ្ញុំដែលលួចនឹងមកពីអីថាខ្ញុំវាអត់មានទ្រព្យសម្បត្តិអីសោះហើយខ្ញុំមិននឹងបានអ្វីនឹងទៅចិញ្ចឹមម្ដាយចិញ្ចឹមកូនចិញ្ចឹមប្រពន្ធស្ដាច់លឺអញ្ចឹងក៏ហាអញ្ចឹងយកទ្រព្យសម្បត្តិយើងតាប្រទានទ្រព្យសម្បត្តិឲ្យអ្នកដែលលួចនឹងឯងយកទៅក៏
ច្រើនបាទយកទៅតែប្រកបរបររស់ស៊ីយ៉ាងម៉េចអញ្ចឹងកូនប្រពន្ធម៉ែឪស្រួលបួលចឹងតើបាទចឹងទៅដល់តែយូរយូរទៅមានអ្នកលួចទៀតអ្នកលួចទៀតលួចទីចាប់យកមកឲ្យស្ដាច់ស្ដាច់ទៅទៀនព្រះយត្រប់នឹងឲ្យទៅទៀតទៅដល់វាញួយញួយញួយទៅទៅអ្នកទាំងអស់គ្នានឹកឃើញអីយើងបើសិនយើងលួចស្ដាច់គេយកទៅឲ្យស្ដាច់ស្ដាច់គេឲ្យអញ្ចឹងយើងកុំធ្វើអីគឺតំណំគ្នាលួចហ៎តំណំគ្នាលួចអញ្ចឹងទៅអ្នកណាក៏លួចអ្នកណាក៏លួចអ្នកណាក៏លួចស្ដាប់យកទៅឲ្យយកទៅឲ្យស្ដាច់ស្ដាច់ទៅទៀនដល់តែវាលួចពេកអញ្ចឹងទៅទីណាស្ដាច់នឹកឃើញហ៎បើសិនជាអញចេះតែឲ្យទ្រព្យសម្បត្តិរបៀបនឹងទេដូច្នេះមនុស្សទាំងឡាយអ្នកស្រុកទាំងឡាយប្រកបជាផុសផុលក្នុងការលួចទ្រព្យសម្បត្តិអញ្ចឹងអ្នកដែលលួចមកឲ្យទៅចាប់បានយកមកទួងស្គួរយកចេញទៅតាមខ្លោងទ្វារខាងត្បូងទៅនគរយកកាត់កចោលដល់នេះអត់ឲ្យទ្រព្យសម្បត្តិនេះកាត់កតែម្ដងបាទសម្លាប់ចោលពីព្រោះអីគេថាចេះតែឲ្យទ្រព្យទៅវាចេះតែលួចកាន់តែខ្លាំងឡើងបាទដល់នេះលោកព្រះរាជានឹងអនុម័តគឺថាអ្នកណាដែលថាលួចទ្រព្យសម្បត្តិអ្នកដទៃត្រូវកាត់កបាទដល់តែមានអត្តនីតិនឹងកើតឡើងទៅអញ្ចឹងដែរដូចជាអ្នកស្រុកទាំងឡាយនឹងឯងក៏បង្កើតសត្រាធ្វើអាវុធហ่ะដើម្បីតតាំងយីឲ្យទៅលួចស្ដាច់ចាប់បានកាត់កអញ្ចឹងដូច្នេះយឹតតែម្ដងបាទនឹងស្ដាច់ធ្វើផ្ចាំងផ្ចាលទេណាដាច់ផ្ចាំងផ្ចាលដល់អ្នកលួចហើយអ្នកលួចនេះធ្វើអាវុធផ្ចាំងផ្ចាលដែរផ្ចាំងផ្ចាលអីផ្ចាំងផ្ចាលនឹងស្ដាច់ឲ្យតែទៅលួចអ្នកណាប្រលេះអ្នកនឹងដែរកាត់ដែរបាទបើមកថាលួចអ្នកកអញ្ចឹងកាត់កអ្នកកហ្នឹងឯងដែលម្ចាស់ត្រប់ហ្នឹងកាត់ទាំងដូចឆ្នាំទៅសត្វត្រានឹងវកណ្ណរិទ្ធផុសផុលឡើងប្លន់ខាងផ្លូវបែកជា4បែកជា2និគមជនបទឯណាកាត់សម្លាប់អ្នកម្ចាស់ត្រប់ហ្នឹងទៀតដូច្នេះឯងរឿងហេតុទាំងអស់ហ្នឹងក៏វាកើតឡើងអាស្រ័យដោយយ៉ាងម៉េចបាទអាស្រ័យដោយអំពើការផ្លិចផ្លាំងក្នុងការបដិបត្តិនៅធម៌ណាទីណាហេតុអីស្ដេចចក្រពត្តិនឹងឯងគ្រប់គ្រងដោយធម៌មែនក៏ប៉ុន្តែមិនបានចែកចាយទ្រព្យសម្បត្តិដល់អ្នកក្រីក្រអ្នកក្រខ្សត់ក៏ញ៉ាំងអត្តនីទានការលួចវឹកវរពេញព្រះនគរហើយការអត្តនីទាននេះដោយវាកើតឡើងយ៉ាងម៉េចទីណាដូច្នេះកាលណាវាកើតកាន់តែច្រើនឡើងទៅដូច្នេះសត្វប្រាវុធនោះអាវុធយុទ្ធភណ្ឌនោះវាកាន់តែច្រើនឡើងច្រើនឡើងដល់តែអាវុធយុទ្ធភណ្ឌវាកាន់តែច្រើនឡើងទៅបាណាតិបាតក៏កាន់តែច្រើនឡើងក៏កាន់តែមានកម្លាំងឡើងកម្លាំងឡើងការកាប់សម្លាប់គឺអស្ចារ្យណាស់កាលនោះទៀតណាគឺគ្មានអនិច្ចគ្មានអសូរដល់គ្នានឹងទៀតគ្នានឹងគ្នាទេនៅពេលនោះព្រះអង្គលោកទ្រង់សម្ដែងថាមនីតិខុទាំងឡាយតាលដែលព្រះមហាក្សត្រគ្រប់គ្រងដោយធម៌មិនបានបរិច្ចាគនៅព្រះរាជាទានត្រាប់ដល់អ្នកដែលក្រខ្សត់នឹងទេកាលនោះក៏អត្តនីទានក៏កាន់តែច្រើនឡើងកាលអត្តនីទានកាន់តែច្រើនឡើងច្រើនឡើងទៅកាលនោះឯងសត្រាវុធទាំងឡាយក៏រីកផុសផុលកាន់តែច្រើនឡើងច្រើនឡើងកាលដែលសត្រាគ្រឿងសត្រាវុធនឹងឯងកាន់តែច្រើនឡើងច្រើនឡើងបាណាតិបាតក៏កាន់តែច្រើនឡើងច្រើនឡើងមនុស្សចំនួននោះដែលមានអាយុ80000ឆ្នាំមនុស្សចំនួននោះអាយុ80000ឆ្នាំណាទីណា80000ឆ្នាំ
លុះមានការធัวធัวទាំងអស់នេះកើតឡើងកូនមនុស្សដែលកើតក្រោយក្រោយមកក៏ថយចុះបាទសូម្បីតែអាយុមនុស្សនោះក៏ថយចុះពលសម្បល់របស់មនុស្សនោះក៏ថយចុះដូច្នេះកូនមនុស្សទាំងឡាយក៏ថយចុះមកត្រឹមអាយុ40000ឆ្នាំឃើញទេថយគឺថយនឹងដោយសារអីយើងស្ដាប់មើលថាថយដោយសារអីអ្នកណាធ្វើឲ្យថយក្រៅអំពីអកុសលធម៌មិនចឹងទេណាគឺថយទាំងអាយុផងថយទាំងពលសម្បល់ផងមែនណាធ្លាប់មនុស្សមានអាយុ40000ឆ្នាំកូនមនុស្សកើតក្រោយក្រោយមកបានត្រឹមតែ40000ឆ្នាំបាទនៅក្នុងកាលនោះឯងបាទតទៅទៀតបាទតមកទៀតមានមនុស្សលួចទៀតមានមនុស្សលួចទៀតលួចទៀតចាប់យកទៅឲ្យស្ដាប់យកចាប់យកឲ្យស្ដាប់ទៀតស្ដាប់សួរទៅយ៉ាងនេះយ៉ាងនោះលួចទៅមិនបានលួចអីគេយ៉ាងចេះយ៉ាងចោះទៅកុហកអត់ទេខ្ញុំអត់មានបានលួចទេអូស្ដាប់ណាប្រាប់មកថាបើប្រាប់តាមត្រង់ស្ដាប់យកទៅកាត់កអញ្ចឹងមានទេមានតែកុហកអីខ្ញុំមានបានលួចណាបាទវាជាប្រកាសខ្ញុំតាហ្នឹងហើយដូចជារឿងរ៉ាវទាំងអស់នេះកុហកនេះវាដោយសារអីថាដោយសារមកអំពី